when you know English language you can go far បាទហើយថានៅពេលដែលយើងចេះភាសាអង់គ្លេសយើងអាចដើរទៅបានឆ្ងាយឬក៏ថាយើងមានការអភិវឌ្ឍរីកចម្រើនច្រើនបាទជំរាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាបាទខ្ញុំបាទសុភាពបាទជា admin របស់ Facebook page ឈ្មោះ Language Club ក៏ដូចជា YouTube channel Language Club ផងដែរបាទសូមស្វាគមន៍យ៉ាងកក់ក្ដៅមកកាន់ page ហើយនិង YouTube channel របស់យើងបាទហើយក៏អរគុណច្រើនដែលបងប្អូនទាំងអស់គ្នាគាំទ្រលើកទឹកចិត្តដល់ក្រុមការងារ Language Club យើងក្នុងការផលិតវីដេអូមេរៀនភាសាអង់គ្លេសផងដែរបាទហើយសម្រាប់ថ្ងៃនេះពីក្លឹបភាសារបស់យើងខ្ញុំបាទមានប្រធានបទមួយយកមកជជែកលេងក៏ដូចជាចែករំលែកជាមួយបងប្អូនទាំងអស់គ្នាផងដែរគឺតកតងទៅនឹងការរៀនភាសាអង់គ្លេសបាទប្រធានបទនោះគឺជាសំណួរដែលតែងតែចោទឡើងថាហេតុអ្វីសម័យនេះចាំបាច់ត្រូវរៀនឲ្យចេះភាសាអង់គ្លេសបាទនិយាយរឿងភាសាអង់គ្លេសបងប្អូនប្រកាសជាជាប់តាក់ទងទៅនឹងរឿងរៀនសិក្សាភាសាអង់គ្លេសជាមិនខានបងប្អូនឮតែញឹកញាប់ហើយតែតាមពិតទៅការរៀនការសិក្សាភាសាអង់គ្លេសវាមិនសំខាន់ទេបងប្អូនអត់មានអីសំខាន់ទេដែលសំខាន់គឺបងប្អូនចេះភាសាអង់គ្លេសបើសិនបើបងប្អូនរៀនក៏ប៉ុន្តែរៀនអត់ចេះក៏អត់បានប្រយោជន៍ដែរព្រោះភាសាអង់គ្លេសអ្វីដែលសំខាន់គឺយើងចេះយកទៅប្រើប្រាស់កើតហើយសម្រាប់ការចេះភាសាអង់គ្លេសបងប្អូនវាមានអត្ថប្រយោជន៍ច្រើនសម្រាប់សម័យនេះបាទខ្ញុំនិយាយពីរឿងការចេះភាសាអង់គ្លេសសិនហើយខ្ញុំនឹងនិយាយអំពីរឿងរៀនតាមក្រោយបាទការចេះភាសាអង់គ្លេសនៅក្នុងសម័យនេះគឺមានចំណុចមួយដែលអាចនិយាយថាក្តោបរួមលើចំណុចទាំងអស់នោះគឺភាសាអង់គ្លេសគេហៅថា when you know English language you can go far បាទហើយថានៅពេលដែលយើងចេះភាសាអង់គ្លេសយើងអាចដើរទៅបានឆ្ងាយឬក៏ថាយើងមានការអភិវឌ្ឍរីកចម្រើនច្រើនដោយបងប្អូនជ្រាបហើយសម័យនេះជាសម័យបច្ចេកវិទ្យាដែលអ្វីគ្រប់យ៉ាងទាំងអស់នៅលើពិភពលោកត្រូវបានបើកយ៉ាងទូលំទូលាយគេហៅថា globalization បើន័យថាការធ្វើឲ្យពិភពលោកនេះคล้ายទៅជាកន្លែងដែលតែមួយដែលយើងអាចចូលទៅដល់បានគ្រប់គ្នាគេហៅថាសកលភាវូបនីយកម្មបងប្អូនអ្វីក៏យើងអាចចូលទៅមើលទៅសិក្សាពីវាបានដែរអញ្ចឹងសម្រាប់ការចេះភាសាអង់គ្លេសបងប្អូនអាចចូលទៅកាន់ពិភពលោកបានគ្រប់កន្លែងទាំងអស់ទោះបីបងប្អូនអង្គុយនៅមួយកន្លែងក៏ដោយដូចខ្ញុំឥឡូវអង្គុយជាមួយកុំព្យូទ័រឲ្យតែមានអ៊ីនធឺណិតភ្ជាប់ខ្ញុំអាចទៅកន្លែងណាក៏បានបើន័យថាខ្ញុំចង់ដឹងពីសហរដ្ឋអាមេរិកខ្ញុំចូលទៅមើលព័ត៌មានពីសហរដ្ឋអាមេរិកឬក៏ស្ដាប់អ្នកណាដែលគេនិយាយពីសហរដ្ឋអាមេរិកជាដើមចឹងទៅហើយឯកសារទាំងអស់ដោយច្រើនគឺមានជាភាសាអង់គ្លេសបាទបងប្អូននឹងសម្រាប់ជីវិតទូទៅហើយបើសម្រាប់និស្សិតដែលជាអ្នកសិក្សារៀនសូត្រវិញភាសាអង់គ្លេសគឺសំខាន់មែនទែនតែម្ដងបាទភាសាអង់គ្លេសសំខាន់មែនទែនតែម្ដងឯកសារស្រាវជ្រាវស្ទើរតែគ្រប់យ៉ាងទាំងអស់ជាភាសាអង់គ្លេស